ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាភ្ញាក់ព្រឹកស្ងាត់ស្ងាត់សុកលៀននិងអៀងវុតថាស្លៀកឈុតកូនកំឡោះកូនក្រមុំរៀបការតាមប្រព័ន្ធអនឡាញនិងបង្ហើបប្រាប់ថា ចាស់ប្រិយមិត្តជាច្រើនប្រកាសជាស្គាល់តារាTikTokដល់ល្បីឈ្មោះនិងស្រស់ស្អាតម្នាក់ឈ្មោះសុកលីនដែលមានរូបសម្រស់ស្រស់សោភានិងចូលចិត្តបង្ហោះវីដេអូរាំក្រឡែងខ្លួនយ៉ាងសមសួនជាមួយដងខ្លួនដ៏រៀងស្រឡូនមួយរយៈចុងក្រោយនេះសង្កេតឃើញថាទាំងរូបរាងនិងពណ៌សម្បុរហាក់ប្រែប្លែកខុសពីមុននេះប្រហែលជាដោយសារ តែតារាTikTokរូបនេះចេះតែងខ្លួនរួមទាំងកែសម្ផស្សកន្លែងណាខ្លះក៏មិនដឹងជាក់ស្ដែងថ្មីថ្មីនេះមហាជនពិតជាមានការភ្ញាក់ផ្អើលមួយយ៉ាងខ្លាំងបន្ទាប់ពីសុកលីនជាមួយនឹងតារាចម្រៀងប្រុសលោកអៀងវុត្ថាត្រូវបានកម្មវិធីមួយដែលមានឈ្មោះថាអ្នកជិតខាង នៅក្នុងពេលនោះដែរតារាចម្រៀងប្រុសលោកអៀងវុត្ថាបានធ្វើការសារភាពស្នេហ៍ចំចំទៅកាន់សុកលីនធ្វើឲ្យតារាសម្ដែងសុកលីននៅពេលនោះមានអារម្មណ៍ថាជ្រួលច្របល់ខ្លាំងមែនទែនទន្ទឹមនឹងនេះដែរពេលនេះអាចកំបាំងត្រូវបានលាតត្រដាងហើយ ដោយឃើញគូស្នេហ៍ទាំងពីរសុកលីននិងអៀងវុត្ថាស្លៀកឈុតកូនកំឡោះកូនក្រមុំហើយនាំគ្នាចង់ដៃតាមប្រព័ន្ធអនឡាញហើយក្នុងនោះក៏មានហ្វេនៗជាច្រើននាំគ្នាសាទរចំពោះវត្តមានរបស់ពួកគេថែមទាំងជូនពរឲ្យពួកគេស្រឡាញ់គ្នាដល់ចាស់កងខ្នងទៀតផងប៉ុន្តែសម្រាប់សុកលីនបានបង្ហោះសារបែបនេះថា ព្រះមេត្តាព្រះបិតាអើយមើលបុត្រាព្រះមេត្តាព្រះបិតាពិតជាខូចខ្លាំងណាស់ទប់មិនឈ្នះទេចាស់ហើយអត្ថបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា